រឿងព្រេងនិទានទាក់ទងនឹងទំនៀមទម្លាប់ពិធីបំបួសនាគទំនៀមបួសនាគនេះមានរឿងព្រេងពីបុរាណមួយនិទានថានៅពេលដែលព្រះសម្មាសម្ពុទ្ធទ្រង់គង់នៅក្នុងវត្តជេតពនាគ្រាមួយមានមហិទ្ធិមានសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាចង់បួសជាភិក្ខុក៏កាឡាខ្លួនជាមេនប់ចូលទៅថ្វាយបង្គំព្រះមហាសទ្ធិហើយទូលថាខ្ញុំព្រះករុណាសូមបួសជាព្រះមហាថេរផងព្រះមហាសទ្ធិក៏បំបួសស្ដេចនាគដែលបានកាឡាខ្លួននោះជាភិក្ខុថ្ងៃមួយនៅពេលដែលភិក្ខុស្ដេចនាគនោះសឹងពេលថ្ងៃយ៉ាងស្កប់ស្កល់ខ្លួនលោកក៏ក្លាយជានាគស្វ័យរង្វេលពេញពេញបន្ទុករីឯស្មងជីវរចាក់ចាយអស់រលីងពីកាយពេលនោះសាមណេរមួយអង្គចង់ចង្ហនរួចចូលទៅនិមន្តភិក្ខុនោះទៅសនលោកសាមណេរនោះបើកទ្វារក៏ស្រាប់តែឃើញពូពេញពេញបន្ទុកសាមណេរភ័យរន្ធត់ស្ទុះលោតស្រែកសូឡោបអល់ពេញវត្តលុះដំណឹងនេះជ្រាបដល់ព្រះពុទ្ធទើបព្រះអង្គទ្រង់បញ្ញត្តិថាចាប់ពីថ្ងៃនេះភិក្ខុក្រោយគំបីបំបួសត្វតិរច្ឆានខ្មោចបិសាចរាជភូតយក្សាល័យអាស្រ័យដំណើរដែលព្រះអង្គទ្រង់បញ្ញត្តិដូច្នេះទើបភិក្ខុនាគក្រាបទូលព្រះពុទ្ធថាខ្ញុំព្រះអង្គមានចិត្តស្មូតចំពោះសាសនាព្រះអង្គពិតណាស់ឥតមានក្លែងបន្លំទេបើខ្ញុំព្រះអង្គមានភេទជាសត្វមិនអាចបួសក្នុងសំណាក់ព្រះអង្គបានដូច្នេះខ្ញុំព្រះអង្គសូមពរឲ្យមានព្រះបញ្ញត្តិថាបើភិក្ខុនឹងបំបួសកុលបុត្រសូមឲ្យហើយអ្នកសូមភ្នុសនោះថានាគដូច្នេះទៅដើម្បីឲ្យគេនឹកឃើញដល់ឈ្មោះខ្ញុំព្រះអង្គដែលជាអ្នកស្មូតចំពោះសាសនាព្រះអង្គប៉ុន្តែបែរជាពុំមាននិស្ស័យអាចបួសជាភិក្ខុដូចមនុស្សទាំងពួងព្រះពុទ្ធទ្រង់ទើបបញ្ញត្តិសាមណេរសូមបួសជាភិក្ខុហៅថានាគតាមសំណូមពរដែលស្ដេចនាគសូមអាស្រ័យរឿងនេះទើបមានឈ្មោះហៅថានាគរហូតមកតាមពិតពិធីបំបួសនាគមិនមែនជារឿងថ្មីរបស់ប្រជាពលរដ្ឋខ្មែរនោះទេពិធីនេះបានកើតមានតាំងតែពីបុរាណរហូតមកដល់បច្ចុប្បន្ននៅតែជាទំនៀមទម្លាប់របស់ប្រជាពលរដ្ឋខ្មែរព្រោះវាជាស្ពានសីលធម៌ចម្លងមនុស្សទៅកាន់ភាពរុងរឿងនៃជីវិតវាចែកអំពើបាបទាំងឡាយកើតមានតែភាពស្ងប់ស្ងាត់មិនលោភលន់មានចំណេះដឹងពងខ្ពស់ជួយបំភ្លឺភាពត្រឹមត្រូវដល់មនុស្សចំនួនក្រោយជាបណ្ដោបន្តមនុស្សដែលបានបួសក្នុងព្រះពុទ្ធសាសនាមានតម្លៃខ្ពស់ជាងមនុស្សដែលពុំបានបួសព្រោះអ្នកស្រុកតែងយល់ថាអ្នកបួសជាមនុស្សស្គាល់បាបបុណ្យគុណទោសច្បាស់លាស់ហើយប្រជាជនខ្មែរមានជំនឿម្យ៉ាងទៀតថាបួសនេនសង្គមដៃបួសភិក្ខុសង្គមឪពុកជំនឿទាំងនេះបានជ្រាបជ្រៅក្នុងសន្តានចិត្តប្រជាជនខ្មែរទូទាំងប្រទេសរហូតដល់ពេលរៀបចំទុកដាក់កូនចៅឲ្យមានប្តីប្រពន្ធក៏គេនិយមប្រកាន់រកតែបុរសណាដែលបានបួសរៀនផងដែររឿងតាឥសីព្រោះខ្លាមាននិទានមួយដំណានថាមានខ្លាតូមួយទៅដេកលើរូងពោពោលូនចេញមកចឹកខ្លានោះស្លាប់នៅមាត់រូងថ្ងៃនោះជួនជាតាឥសីមួយអង្គនិមន្តគោចូលទៅឃើញខ្លានោះស្លាប់ក៏មេត្តាព្រោះខ្លានោះឲ្យរស់ឡើងវិញខ្លារកដឹងខ្លួនហើយនិយាយថាអញកំពុងតែដេកលក់ជាសុខសប្បាយក្នុងព្រៃជាលំនៅរបស់អញមិនដេតឡើយក៏ព្រះស្ដែងហ៊ានមកធ្វើឲ្យអញភ្ញាក់មើលហើយអញខំព្រះស្ដែងស៊ីពុំលែងឡើយតែអេសេឆ្លើយថាព្រះស្ដែងដេកលើរូងពោពោចឹកស្លាប់អញព្រោះព្រះស្ដែងឲ្យរកឡើងវិញគួរតែព្រះស្ដែងសងគុណអញមិនដេតឡើយក៏ព្រះស្ដែងគិតខំអញវិញតែអេសេនឹងខ្លាប្រកែកគ្នាមិនអស់មិនហើយទើបនាំទៅប្តឹងស្កែចូលថ្លែងប្រាប់តាមដំណើររៀងខ្លួនស្កែចកគិតថាអញនៅក្នុងព្រៃសពថ្ងៃនេះពឹងពាក់អានុភាពខ្លា បើអញកាត់ក្តីនេះឲ្យខ្លាចាញ់សុំអញនឹងពឹងពាក់ខ្លានៅនាព្រៃនេះពុំបានឡើយឆ្កែជាវគិតដូច្នេះហើយក៏កាត់ក្តីឲ្យខ្លាស៊ីតាអេស៊ីតែអេសេមិនសុខចិត្តប្រកែកគ្នាទៅវិញទៅមកហើយនាំខ្លាទៅប្តឹងគោថ្លែងប្រាប់តាមដំណើររៀងខ្លួនដូចមុនគូគិតថាបើអញកាត់ក្តីឲ្យខ្លាចាញ់សំខ្លានេះស្អប់អញវានឹងខំអញមិនខានឡើយទើបគោកាត់ក្តីឲ្យខ្លាស៊ីតាអេសេតែអេសេមិនសុខចិត្តនាំខ្លាទៅប្តឹងស្វែស្វាគិតថាកាលមុនមានបុរសម្នាក់ធ្លាក់ទៅក្នុងអណ្ដូងឪពុកអញជួយសង្គ្រោះយោងឡើងមកលើមាត់អណ្ដូងបានមានខ្លាមួយគិតមកស៊ីបុរសនោះឪពុកអញនាំបុរសនោះឲ្យឡើងទៅលើដើមឈើបានរួចពីភ័យបុរសនោះបែរជាចិត្តអាក្រក់សម្លុបឪពុកអញទៅវិញស្វាគិតដូច្នេះហើយទើបកាត់ក្តីឲ្យខ្លាស៊ីតាអេស៊ីតែអេសេមិនសុខចិត្តនាំខ្លាប្តឹងថ្មាតថ្មាតគិតថាសត្វថ្ងៃនេះតំបានរំពាសំណល់អំពីខ្លាជាអាហារចំណីប្រក្រតីមិនដែលដូចឡើយបើអញកាត់ក្តីនេះឲ្យខ្លាចាញ់មុខជាខ្លាខឹងនឹងអញមិនដែលឡើយអញនឹងបានស៊ីរំពាខ្លានេះទៀតថ្មាតគិតដូច្នេះហើយក៏កាត់ក្តីឲ្យខ្លាស៊ីតាអេស៊ីតែអេសេមិនសុខចិត្តនាំខ្លាទៅប្តឹងទេព្រទេព្រគិតថាមនុស្សទាំងពួងដែលព្រៃអាស្រ័យដោយម្លប់ឈើផងទាំងលែចេះតែកាច់មេឃហែកសន្លឹកស្ទុះសម្បកឆ្លកកាត់ដើមទេព្រគិតដូច្នេះហើយក៏កាត់ក្តីឲ្យខ្លាស៊ីតាអេសេតែអេសេមិនសុខចិត្តនាំខ្លាទៅប្តឹងទន្សាយប្រាប់ថាខ្លានោះដេកលើរនពោវែកពោចេញមកចឹកស្លាប់អាត្មាសូត្រមន្តបូសពីស្ពោឲ្យខ្លារស់ឡើងវិញដោយគិតឃើញថាខ្លានេះនឹងទប់គុណអាត្មាឥឡូវនេះម្ដេចខ្លាក៏ចង់ស៊ីអាត្មាវិញតាមតែពិចារណាឲ្យអាត្មាចុះឯខ្លាប្តឹងថាខ្ញុំកំពុងតែដេកលក់ជាសុខសប្បាយក្នុងព្រៃស្រាប់តែព្រះស្ដែងអេសេនេះធ្វើឲ្យខ្ញុំភ្ញាក់ហេតុនេះត្រូវខ្ញុំសុំស៊ីព្រះស្ដែងអេសេនេះពុំសុខចិត្តនាំខ្ញុំទៅប្តឹងឆ្កែជាឆ្កែជាកាត់ឲ្យខ្ញុំស៊ីអេសេនេះអេសេមិនសុខចិត្តនាំខ្ញុំទៅប្តឹងគោគោកាត់ឲ្យខ្ញុំស៊ីអេសេនេះអេសេនេះមិនសុខចិត្តនាំខ្ញុំទៅប្តឹងស្វាស្វាកាត់ឲ្យខ្ញុំស៊ីអេសេនេះអេសេនេះមិនសុខចិត្តនាំខ្ញុំទៅប្តឹងថ្មាតថ្មាតកាត់ឲ្យខ្ញុំស៊ីអេសេនេះអេសេនេះមិនសុខចិត្តនាំខ្ញុំទៅប្តឹងទេព្រទេព្រកាត់ឲ្យខ្ញុំស៊ីអេសេនេះអេសេនេះមិនសុខចិត្តនាំខ្ញុំមកប្តឹងលោកតាមតែលោកពិចារណាឲ្យខ្ញុំចុះទន្សាយស្ដប់ពាក្យតាអេសេនិងពាក្យខ្លាហើយក៏ពិចារណាដោយប្រាជ្ញាឆ្លោះវៃឆ្វេងយកអាចសេចក្តីហើយប្រាប់ថាបើដូច្នោះចូលតាអេសេនិងបងខ្លានាំគ្នាទៅដល់ទីដែលកើតហេតុនោះហើយឲ្យបងខ្លាដេកលក់ជាសុខដូចពីដើមចុះគឺឲ្យតាអេសេជូនទៅដល់កន្លែងដែលខ្លាដេកនោះឲ្យអិនបានយកហើយនឹងពិចារណាដោយប្រការនោះទើបតាអេសេនិងខ្លាបោបួលគ្នាទៅនាំទាំងទន្សាយទៅផងលុះទៅដល់កន្លែងនោះហើយខ្លាក៏ប្រដេកនៅទីដែលនោះយូរបន្តិចពោះវែកចេញមកចឹកខ្លាស្លាប់នៅមាត់រននោះឯងកាលបើខ្លានោះស្លាប់ហើយទន្សាយប្រាប់តាអេសេថាសូមលោកមើលខ្លានោះចុះហេតុតែអេតធួនវង្វេងផ្លេចគុណគេឥឡូវពុំរំលងនឹងវេរកម្មឡើយតាំងពីពេលនេះទៅមុខលោកគុំធ្វើគុណនឹងខ្លាឲ្យសោះ។